ស្រីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដោយពុនសុផុនលោកហ៊ុនសែននិងចូលរួមហែកបួនខោសនាបោះឆ្នោតនៅថ្ងៃចុងក្រោយអ្នករស់នៅបូឌីងចិត្តប្រាំចិត្ត83%បានចុះកិច្ចសន្យាលក់បន្ទប់ស្នាក់នៅរបស់ខ្លួននៅក្នុងប្រទេសអង់គ្លេសភេរវកម្មអតិថិជនបានសម្លាប់មនុស្សយ៉ាងតិច20នាក់និងរងរបួសប្រមាណ60នាក់នៅមែនឆេស្ទ
ខ្ញុំសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីនៅថ្ងៃបិទបញ្ចប់យុទ្ធនាការឃោសនាបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី2ខែមិថុនាខាងមុខអ្វីដែលជាការកត់សម្គាល់នេះគឺជាលើកទី1ហើយដែលលោកនាយករដ្ឋមន្ត្រីបានចេញមុខឃោសនាដោយផ្ទាល់ចាប់តាំងតែពីលោកបានក្លាយជាប្រធានគណៈបកកណ្ដាលអំណាចមកវ៉ាសំណាប់លំអិតព័ត៌មាន ក្នុងគោលដៅដើម្បីគ្រប់គ្រងដល់បេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់របស់ខ្លួនប្រមុខបកកណ្ដាលអំណាចលោកហ៊ុនសែននិងចូលរួមនៅក្នុងក្បួនឃោសនាបោះឆ្នោតរបស់គណៈបកប្រជាជនកម្ពុជាជាលើកដំបូងនៅថ្ងៃទី2ខែមិថុនាខាងមុខនេះបើតាមការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅលើគណនីហ្វេសប៊ុករបស់លោកនាព្រឹកថ្ងៃទី21ឧសភានេះវត្តមានរបស់លោកនាយករដ្ឋមន្ត្រីនៅក្នុងក្បួនឃោសនាបោះឆ្នោតក៏ដើម
ប្រធានាធិបតីហ៊ុនសែនបានប្រកាសថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ថាគាត់សម្គាល់ប្រសិនបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហាញមុខជាសាធារណៈនៅក្នុងក្បួនខូសនាបោះឆ្នោតនៅថ្ងៃចុងក្រោយនេះមែននោះអាចទុកថាគឺជាលើកទីមួយហើយត្បិតនៅក្នុងយុទ្ធនាការខូសនាបោះឆ្នោតនេះប្រមាណអាណត្តិមកនេះលោកនាយករដ្ឋមន្ត្រីមិនដែលមានវត្តមាននៅក្នុងក្បួនខូសនាបោះឆ្នោតនោះទេ ហើយនេះក៏អាចជាការបង្ហាញវត្តមានជាសាធារណៈរបស់លោកនៅក្នុងក្បួនខូសនាបោះឆ្នោតរបស់គណៈបកកណ្ដាលអំណាចជាលើកដំបូងដែរបន្ទាប់ពីលោកបានក្លាយជាប្រធានគណៈបកប្រជាជនកម្ពុជាកាលពីខែមិថុនាឆ្នាំ2015មក លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់នៅក្នុងករណីFacebookរបស់លោកថាវត្តមានរបស់លោកនៅក្នុងក្បួនខូសនាបោះឆ្នោតរបស់គណៈបកកាន់អំណាចនាថ្ងៃចុងក្រោយនេះក៏ជាការឆ្លើយតបទៅនឹងសំណួររបស់អ្នកគាំទ្រមួយចំនួនរបស់លោកដែលបានចូលមកខមមិនតាមរយៈទំព័រFacebookរបស់លោកថាអត់ឃើញលោកនាយករដ្ឋមន្ត្រីចេញហាយខ្លួន គូជំនួយជនថាគិតត្រឹមថ្ងៃទី21ឧសភានេះគឺជាថ្ងៃទីបួនហើយនៃយុទ្ធនាការឃោសនាបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់រយៈពេល15ថ្ងៃដែលបានចាប់ផ្ដើមតាំងពីថ្ងៃទី21ឧសភាដល់ថ្ងៃទី2ខែមិថុនាហើយការបោះឆ្នោតនិងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាខាងមុខដោយមានគណៈបញ្ញយោបាយចំនួន12ចូលរួម ในทีนี้ไปคาเดรีมันเนี่ยดาวโชชมูจีเจอสังกัดระบบปะสังครูเชียเตอร์บันตลากาขัดบัตรดำบงก็ให้ชีลึกทีปีดำใบบอมพลือจุ่มฟิงกับปะดังปิการีเรียงกาอันวัดสาวกรรมกัญญาสินจันเปอร์โรเซตคือเจียเจอสังกัดรองทีปีในสังกัดโอเจอร์กรองบัตรดำบงบันปราวิชุบารังทาคลวนขมีนบานเรียงเรียงเอาไว้ตีตัวชีจังนากระดิ้งคือขมีนกาควัดคลวนุไล จะบรรดาตัวนี้สมสดับสิกได้เป็นยุลระบักกัญญาสินจันเปอร์โรเซตตามกาสัตว์สู้ระบักเห็นอุดมขยมกรงมีนจิตใจสังกัดโรงที่ปีในสังกัดโอจ้าได้เขียนบันคลอมเมอร์การอนุวัตสากรรมระบังกลางการในตลาดมัตย์ได้ตลาดแก่บันสำหรับกิจทัพโป้ตะโกได้สามเต้เอาแต่ไอจุนจ้ะแต่เนี่ยเตอร์ขวดแข้งมันเอาไปโกลแต่ไอจุนหรือก็ยังไม่ขนมยำขนมจีอันเนี่ยโถ เจ้าสังกัดโรงที่ปีในสังกัดโอจ้าขยมมันบานเรียงขวดแข่งการอนุวัตสากรรมรบกวนตลาดการในการอนุวัตปรากฏได้สามใจนึงเอาไอ้ชนได้แต่ขยมบานจะคลอมมือการอนุวัตสากรรมรบกวนตลาดการขนมเนียมขยมจิตใจสังกัดโรงที่ปีในสังกัดโอจ้าได้ตลาดการบานอนุวัตในบานสมัติเกตขนมสังกัดโอจ้าตัว จากที่มันเช้าจากที่มันบานเรียงการอนุวัตกรรมระบบตลาดการเองยังตาตลาดการสำหรับยังไม่ได้โดยตัวปีบานสดับจำลอยบางอย่างอะไรบ้างในมีสำนวนบรรทออปติสคือแบนซัวเพียงแต่ที่มันโจรวมเพื่อปัดได้หรือมือก็จะเซฟเปียสลักนาจมูกไปเชียร์ปวดได้เตะการที่มันจะตับตัวมวยนั้นเชียร์ปวดแบนมาต่อวันในสลับการที่มันบานจมรีตามเอาไว้ได้จีการเปิดจากที่มันบานโจรวม ក្នុងការសរសេរបដាឬមួយក៏ពាក្យស្លោកណាមួយជាមួយជាពលរដ្ឋដែលទទួលនឹងសាលាមតីអូជាទេហើយខ្ញុំបានសំណូមពរទៅកលាការថាសូមឲ្យដំណកបណ្ដឹងនឹងទុកចាត់ការចា
គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោះចបនៅថ្ងៃទី 28 ឧសភាឆ្នាំ 2017បានអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរដែលកំពុងតែរស់នៅក្រៅប្រទេសដែលបានចុះឈ្មោះរួចហើយឲ្យវិលត្រឡប់មកចូលរួមបោះឆ្នោតឃុំសង្កាត់នៅក្នុងប្រទេសកំណត់វិញតាមអំពាវនាវរបស់កោះចបនៅខណៈដែលកម្ពុជានិងបោះឆ្នោត ក្រុមប្រឹក្សាគុំសង្កាត់នៅថ្ងៃទី 4 ខែមិថុនាខាងមុខបន្ថែមពីនេះក៏ចបកបានស្នើស្ថានទូតកម្ពុជានៅក្រៅប្រទេសទាំងអស់ជួយផ្សព្វផ្សាយសេចក្តីអំពាវនាវដល់ប្រជាពលរដ្ឋដែលកំពុងតែបំពេញបេសកកម្មឬរស់នៅនឹងធ្វើការនៅក្រៅប្រទេសឲ្យទទួលបាននូវព័ត៌មាននេះផងដែរ ចំណែកសពទីហ៊ានមុខខៀវកម្ពុជាបួនរូបដែលបានបាត់បង់ជីវិតនៅក្នុងការវាយប្រហារនៅអាហ្វ្រិកកណ្ដាលមានបីរូបបួសជារួចហើយខណៈសពមួយទៀតនឹងរៀបចំបញ្ចុះនៅថ្ងៃពុធស្អែកបាទតាមមន្ត្រីចាន់ខ្ពស់នៃវិជ្ជមណ្ឌលកងកម្លាំងរក្សាសន្តិភាពសពអ្នកទាំងបួនត្រូវរៀបចំពិធីបូជានិងបញ្ចុះយ៉ាងសកម្មកិត្តិយសដោយមានការចូលរួមពីសំណាក់ថ្នាក់ដឹកនាំរាជរដ្ឋាភិបាលនិងអាជ្ញាធរដែនដីយ៉ាងច្រើនកកស្រីសុភ័ក
ដែលសារសន្តិភាពរបស់សម្អាតមីននិងក្របមិនទាន់ផ្ទុះបានបញ្ជាក់ប្រាប់បញ្ជុបារាំង លោកឧត្តមសេនីយ៍តុនសាលីបានបន្ថែមថាសពលបាលឯកអឹមសំនឹងត្រូវរៀបចំពិធីបញ្ចុះនៅខេត្តសៀមរាបនេះថ្ងៃពុធទី22ខែឧសភាពិធីបុណ្យសពជាហេតុទាំងបួននេះបានរៀបចំយ៉ាងស័ក្តិសមនឹងការលះបង់ដ៏អង់អាចក្លាហានរបស់ពួកគេក្នុងបុព្វហេតុថែរក្សាសន្តិភាពពិភពលោកដោយក្នុងពិធីបុណ្យសពនីមួយៗមានការអញ្ជើញចូលរួមពីថ្នាក់ដឹកនាំរាជរដ្ឋាភិបាលមន្ត្រីជុំវិញខេត្តមន្ត្រីជាង15អង្គភាពរួមទាំងអាជ្ញាធរដែនដីដែលដឹក
ដែលនឹងរៀបរាប់ថាពិបាកកម្ពុជាផងដែរគូជំរាបថាការពីយុគថ្ងៃទី8ខែឧសភាកងកម្លាំងមុខខៀវកម្ពុជាអំឡុងពេលបំពេញបេសកកម្មនៅប្រទេសអាហ្វ្រិកដាក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិបានរងការវាយប្រហារដោយក្រុមឧទាមដែលបណ្ដាលឲ្យកងកម្លាំងកម្ពុជាបួនអ្នកស្លាប់និងម្នាក់ទៀតរងរបួសពីសប្ដាក្រោយមកសពកងទ័ពមុខខៀវកម្ពុជាបួនរូបត្រូវបានបញ្ជូនមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញប្រទេសកម្ពុជាគឺន
ដែលបានបញ្ជាក់ថានឹងប្រគល់ថវិកា 10,000 ដុល្លារជូនភរិយានិងក្រុមគ្រួសារនៃសពបន្ថែមទៅលើថវិកាសំណងពីអង្គការសហប្រជាជាតិប្រមាណ 70,000 ដុល្លារសរុបអាមេរិក លោក Jean-Claude Bombeuf ឯកអគ្គរដ្ឋទូតបារាំងប្រចាំនៅកម្ពុជាដែលនឹងត្រូវបញ្ចប់អាណត្តិការងារនៅនៅកម្ពុជាបានបញ្ជាក់ថាបារាំងនឹងផ្ដល់អ្នកជំនាញការទូតមកបណ្ដោះបណ្ដាលមន្ត្រីទូតកម្ពុជាការសន្យាបានធ្វើឡើងនៅក្នុងពេលដែលលោក កត្រឹមលងីថ្ងៃទី22ឧសភាម្សិលមិញប្រជាពលរដ្ឋរស់នៅអគារបូឌីងសបានមកចុះកិច្ចសន្យាលក់ទិញបន្ទប់ស្នាក់នៅរបស់ខ្លួននៅក្រសួងដែនដីបានចំនួន475បន្ទប់ស្មើនឹង 78% នៃចំនួនសរុប493បន្ទប់នេះបើតាមមន្ត្រីរបស់ក្រសួងដែនដីដែលបានបង្ហាញឲ្យដឹងកាលពីយប់ម្សិលមិញវណ្ណសុគន្ធារីកា ចំនួន78%នេះគឺមិនគិតជាមួយនឹងចំនួនអ្នកដែលបានណាត់ពេលចុះកិច្ចសន្យាផងទេបើតាមមន្ត្រីរបស់ក្រសួងដែនដីបើគិតទាំងចំនួនប្រជាពលរដ្ឋដែលបានណាត់ពេលជួបជាមួយនឹងក្រុមការងារដើម្បីចុះកិច្ចសន្យាលក់ទិញចំនួន20បន្ទប់ទៀតនោះគឺចំនួនសរុបរួមនៃបន្ទប់ដែលនឹងចុះកិច្ចសន្យាលក់ទិញគឺមានចំនួន433បន្ទប់ស្មើនឹង 78,300ដុល្លារក្នុង1មេត្រការ៉េជាធនធានក្នុងការចាត់ចែងរបស់ពួកគេដើម្បីទុកឱកាសឲ្យក្រុមហ៊ុនជប៉ុនឈ្មោះថាអារាកាវ៉ាធ្វើការអភិវឌ្ឍឬអគារវ័យចំណាស់ស្ថិតនៅកណ្ដាលទីក្រុងភ្នំពេញមួយនេះ ចំពោះតម្លៃ1,400ដុល្លារក្នុងមួយម៉ែត្រការ៉េនេះលោកជាសភារដែលជារដ្ឋមន្ត្រីក្រសួងដែនដីធ្លាប់បានបញ្ជាក់ថាគឺជាតម្លៃមួយលើសពីតម្លៃទីផ្សារបច្ចុប្បន្នបើប្រៀបធៀបនឹងតំបន់ផ្សេងៗដែលនៅក្បែរអគារបូឌីងសនេះ
กระทรวงเรียบจำแดนได้ในกรมในกรรมนึงสำนองได้จีนและสำรับสำรวจเพื่อเกษตรนิยะลวดติ้งสำรับประเจี๊ยบรอดได้รู้เนื้อขนมอาเกียบดินซอนิบ้านเลือกหลังท่าบรรทออปีโจเกษตรนิยะนึ่งตัวตัวประรุ่ยนู่ประเจี๊ยบรอดนึ่งดามบริจิงปีอาเกียบดินซอจะปิดไงตีประมุ่ยไข่มีถนะรหดรถไงตีประมุ่ยไข่กะกระดาขมุนีโดยกระทรวงนึ่งเอาไปทำตึกประจำนวนมวยร้อยดอลลาร์บันแทมแต่เลือกไทยเด็กจุนจุนอรบบุกีโดยชนะกระทรวงแดนได้บ้านอัมพีวเนื้อเอาไปเจี๊ยบรอ
លោកស្រីប៉ាគុនហេអតីតប្រធានាធិបតីកូរ៉េខាងត្បូងដែលបានបាត់បង់តំណែងដោយសារតែរឿងអាស្រូវពុករលួយត្រូវបានបញ្ជូនខ្លួនទៅបំភ្លឺនៅចំពោះមុខតុលាការដែលបានចាប់ផ្ដើមបើកសវនកម្មជំរុំជំនុំជម្រះចាប់ពីថ្ងៃអង្គារទី21ខែឧសភានេះតទៅតាមការរំពឹងទុកសវនកម្មនេះនឹងបន្តអូសបន្លាយជាច្រើនខែទៅមុខដើម្បីលាតត្រដាងរាល់ការពិតស្ដីពីសកម្មភាពពុករលួយដែលគេចោទប្រកាន់ទៅលើរូបលោកស្រី សវនកម្មនេះត្រូវបានប្រជាជនកូរ៉េចាត់ទុកថាជាសវនកម្មប្រចាំសតវត្សមុនពីសេជុនព័ត៌មានពិសដាលោកស្រីប៉ាគុនហេដែលគេធ្លាប់តែឃើញតុបតែងខ្លួនយ៉ាងស្អាតអស្ចារ្យជាមួយនឹងគ្រឿងសម្អាងគ្រឿងអលង្ការថ្លៃៗនោះនៅថ្ងៃអង្គារទី21ខែឧសភានេះលោកស្រីបានបង្ហាញខ្លួននៅចំពោះមុខសវនកម្មទីក្រុងសេអ៊ូលក្នុងសម្លៀកបំពាក់សាមញ្ញប្រកបដោយទឹកមុខស្រងោតស្រងាត់មិនមានលាបក្រែមម្សៅអ្វីឡើយរថយន្តមន្ទីរឃ
ដែលជាប្រធានបទសម្រាប់ការចោទប្រកាន់ពីបទប្រើប្រាស់អំណាចឥទ្ធិពលខុសច្បាប់ដោយបានប្រើឈ្មោះជាមិត្តរបស់ប្រធានាធិបតីទៅប្រមូលប្រាក់ពីក្រុមហ៊ុននានាសរុបប្រមាណជា70លានដុល្លារ យ៉ាងណាមិញមេដឹកនាំក្រុមហ៊ុនសាំសុងនិងក្រុមហ៊ុនលូតរបស់កូរ៉េខាងត្បូងក៏បានជាប់ចោទពីបទចូលរួមប្រព្រឹត្តអំពើពុករលួយដែរចំណែកលោកស្រីប៉ាគុនហឺត្រូវបានតុលាការចោទប្រកាន់ពីបទចូលរួមប្រព្រឹត្តអំពើពុករលួយនិងប្រើប្រាស់ឥទ្ធិពលខុសច្បាប់ជាមួយនឹងលោកស្រីឆយសុនស៊ីលបទចោទប្រកាន់មួយដ៏ធ្ងន់មួយទៀតនោះគឺលោកស្រីប៉ាគុនហឺត្រូវបានគេចោទថាបានយកកិច្ចការដឹកនាំប្រទេសកិច្ចការសម្ងាត់ជាតិយកទៅល
ដែលបានចូលរួមចាំនៅខាងមុខតុលាការក្រុងស៊ីអ៊ូលដើម្បីរងចាំស្ដាប់ឈ្មោះដែលគេចាប់ឆ្នោតសម្រាប់ឲ្យចូលរួមទៅស្ដាប់អង្គជំនុំជម្រះបរិសុទ្ធចំណាស់ម្នាក់ដែលបានចូលនៅខាងមុខតុលាការបាននិយាយថាលោកស្រីប៉ាគុនហឺត្រូវតែទទួលទោសឲ្យសមនឹងទង្វើរបស់គាត់ហើយវាគឺជាមេរៀនសម្រាប់មេដឹកនាំផ្សេងៗទៀតដោយឡែកនៅខាងមុខតុលាការដែរក៏មានអ្នកមកទៀមទីឲ្យដោះលែងលោកស្រីប៉ាគុនហឺដែរសារព័ត៌មានក្នុងស
ជាប្រចាំថ្ងៃរបស់យើងនេះពេលបន្តិចនេះដែលមានបាត់អន្តរាគមន៍ពីគុណធារ៉ា លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំកំពុងតែបន្តទស្សនកិច្ចនៅក្នុងតំបន់ដើមបូព៌ាបន្ទាប់ពីបានទៅដល់ទីក្រុងយេរូសាឡឹមកាលពីថ្ងៃច័ន្ទម្សិលមិញនៅថ្ងៃអង្គារនេះលោកដូណាល់ត្រាំបានអញ្ជើញទៅទីក្រុងបេផ្លេហឹមដែលស្ថិតនៅដែនដីយ៉ូដានីរបស់ប៉ាឡេស្ទីនដើម្បីជួបជាមួយនឹងលោកម៉ាម៉ូតអាប់បាសប្រមុខដឹកនាំប៉ាឡេស្ទីនលោកដូណាល់ត្រាំបានថ្លែងនៅឱកាសនោះថាលោកសន្យាប្រឹងប្រែងឱ្យអស់ព
លោកដូណាល់ត្រាំត្រូវបានទទួលដោយលោកម៉ាហ្មូដអាប់បាសនៅវិមានប្រធានាធិបតីទីក្រុងបេតលេហឹមក្នុងដែនដីស៊ីសូដានីកាលពីព្រឹកថ្ងៃអង្គារនេះនៅតាមផ្លូវដែលមានការយាមកាមយ៉ាងតឹងតែងពីសំណាក់អាជ្ញាធរប៉ាឡេស្ទីនមានចងទង់ជាតិអាមេរិកនិងប៉ាឡេស្ទីនអមជាមួយនឹងបដាពាក្យស្លោកសរសេរថាទីក្រុងសន្តិភាព ទទួលមេដឹកនាំសន្តិភាពទីក្រុងសន្តិភាពក្នុងនៃពាក្យស្លោកតែធៀបពិតទីក្រុងបេតលេហឹមនិងតំបន់ស៊ីសូដានីស្ថិតនៅក្នុងបរិបទសង្គ្រាមរាប់សិបឆ្នាំមកហើយជានេះទៅទៀតតំបន់ស៊ីសូដានីត្រូវបែងចែកជា២ខណ្ឌចែកម្ខាងខាងលិចម្ខាងខាងកើតអ៊ីស្រាអែលបានធ្វើជញ្ជាំងថ្មវែងអនឡាញដាក់អាណានិគមនៅផ្នែកខាងលិចយ៉ាងណាមិញទិដ្ឋភាពខណ្ឌចែកទឹកដីជា២ដោយជញ្ជាំងថ្មបេតុងនេះលោកដូណាល់ត្រាំក៏បានឃើញនឹ
ជាអ្នកទីទៀតការពីថ្ងៃច័ន្ទនៅចំពោះមុខថ្នាក់ដឹកនាំអ៊ីស្រាអែលលោកប្រមុខដឹកនាំប៉ាឡេស្ទីនបានថែមថាប៉ាឡេស្ទីនត្រៀមខ្លួនជានិច្ចដើម្បីចរចាជាមួយភាគីអ៊ីស្រាអែលដោយសន្តិវិធីបញ្ហាគឺមិនមែនប៉ាឡេស្ទីនស្អប់ខ្ពើមសាសនាជីវិតទេតែបញ្ហាគឺនៅត្រង់ថាប៉ាឡេស្ទីនមិនអាចទទួលយកការដាក់អាណានិគមទុនទ្រានយកទឹកដីប៉ាឡេស្ទីនពីសំណាក់អ៊ីស្រាអែលតែយ៉ាងណាលោកដូណាល់ត្រាំដ
ពន្តែទីហ៊ានភូមិបានឲ្យដឹងថាមានទីហ៊ានភូមិមេអ្នកត្រូវបានចាប់ដាក់ពន្ធនាគារដែលសារតែយកម៉ូតូមួយគ្រឿងរបស់ពួករូហីនយ៉ានេះតាលីងខ្លួនរបស់ទីហ៊ានភូមិនេះគឺបន្តពីរបាយការណ៍របស់អង្គការសហប្រជាជាតិដែលបានសម្ភាសន៍ជនជាតិរូហីនយ៉ារាប់រយនាក់បានប្រាប់ថាទីហ៊ានរដ្ឋាភិបាលបានសម្លាប់មនុស្សរំលោភនិងបង្កការភ័យខ្លាចក៏ដូចជាដុតផ្ទះសម្បែងជាដើមសូមបញ្ជាក់ថាបច្ចុប្បន្នមានជនជាតិរូហីនយ៉ា
ដែលមានការធ្លាក់ចុះដល់ទៅ2%នៃខែមេសាកន្លងមកពិសេសអ្នកទេសចរជាក្រុមមូលហេតុមកពីរដ្ឋាភិបាលចិនបានហាមក្រុមហ៊ុនទេសចរនៅក្នុងស្រុកមិនឲ្យរៀបចំដំណើរទេសចរជាក្រុមតាំងតែពីពាក់កណ្ដាលខែមិនិនាដើម្បីជាការប្រឆាំងទៅនឹងរដ្ឋាភិបាលកូរ៉េខាងត្បូងដែលបានអនុញ្ញាតឲ្យអាមេរិកដំឡើងខែមីស៊ីលប្រឆាំងមីស៊ីលលើទឹកដីរបស់ខ្លួន នៅថ្ងៃនេះអង្គការសុខភាពពិភពលោកបានប្រជុំបិទទ្វារដើម្បីជ្រើសរើសអគ្គនាយកថ្មីដែលនឹងត្រូវចូលមកជំនួសអគ្គនាយកបច្ចុប្បន្នលោកស្រីម៉ាការ៉េតចាន់លោកស្រីម៉ាការ៉េតចាន់ដែលជាជនជាតិចិនមកកាន់តំណែងមួយនេះតាំងតែពីដប់ឆ្នាំមកហើយ យើងបញ្ចប់ព័ត៌មានអន្តរជាតិនាយីពីលោកប្រធានាធិបតីដូណាល់ត្រាំនៅថ្ងៃច័ន្ទម្សិលមិញបានព្រមមានជាថ្មីឲ្យអ៊ីរ៉ង់បញ្ឈប់ការផ្តល់ហិរញ្ញវត្ថុដល់ក្រុមភេរវៈជននៅក្នុងតំបន់ហើយមិនតែប៉ុណ្ណោះលោកក៏បានបញ្ជាក់ចំចំដែរថាអ៊ីរ៉ង់មិនគួរត្រូវបានអនុញ្ញាតឲ្យមានអាវុធនុយក្លេអ៊ែរជាដាច់ខាត Vichu barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dam Bong, Krung Phra Sihanouk nâng Kampong Cham 94.5 MHz. លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ចំណងតាទីនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងពីជំនាញទីភ្នៅប្រចាំថ្ងៃរៀបចំជូនដោយវ៉ាន់សុគន្ធានៅថ្ងៃនេះសុគន្ធាបានជួបសម្ភាសលោកសាំអ៊ីនលោកលើកឡើងថាបើស្រឡាញ់បកប្រជាធិបតេយ្យមូលដ្ឋានពលរដ្ឋនឹងទទួលបានមេឃុំគ្រូល្អនិងគ្រូពេទ្យល្អក្រោយមកគឺជានាយកប្រតិការអន្តរជាតិប្រចាំថ្ងៃយមមានបាត់អន្តរកម្មពីគួយគុនធ
ដែលមានការត្រួតពិនិត្យយ៉ាងតឹងរ៉ឹងដើម្បីប្រជាធិបតេយ្យលោកមួកលោកអាលឲ្យអ្នកគាំទ្រខុសពីគណៈបកផ្សេងចែកឥតគិតថ្លៃនិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិអសសិលខ្មែររបស់វ៉ានីកូន
ញាវប្រចាំថ្ងៃ នៅថ្ងៃនេះគឺជាថ្ងៃទី4នៃយុទ្ធនាការឃោសនាបោះឆ្នោតសម្រាប់ជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅរាត្រីនេះវ៉ាន់សុគន្ធាបានជួបសម្ភាសន៍ដោយផ្ទាល់ជាមួយលោកសាំអ៊ីនអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានអំពីកម្មវិធីនយោបាយរបស់លោកដើម្បីប្រកួតប្រជែងនៅក្នុងការបោះឆ្នោតខាងមុខលោកសាំអ៊ីនបានបញ្ជាក់ប្រាប់ថាប្រសិនបើស្រឡាញ់គ្រប់គ្រងរៀនល្អនិងគ្រូពេទ្យល្អក្រៅពីនោះ
ជំរាបសួរលោកសាមអ៊ីនបាទសូមជំរាបសួរបាទអរគុណដែលលោកបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់វិទ្យុបរិញ្ញអន្តរជាតិ RFI ដោយផ្ទាល់ដើម្បីអនុញ្ញាតឲ្យខ្ញុំបានសម្ភាសន៍នៅពេលនេះលោកសាមអ៊ីនគឺជាអគ្គលេខាធិការគណៈបកប្រជាធិបតេយ្យមូលដ្ឋានជារំងនេះលោកសាមអ៊ីនខ្ញុំចង់ឲ្យលោកបង្ហាញដោយសង្ខេបពីដំណើរនៃការកកើតគណៈបកប្រជាធិបតេយ្យមូលដ្ឋានព្រមទាំងទិសដៅរបស់គណៈបកផងបាទ បាទសូមអរគុណហើយសូមជម្រាបសួរបងប្អូនជនរួមជាតិជាមួយនឹងការគោរពហើយប្រកបដោយក្តីស្រឡាញ់ជាបឋមអនុញ្ញាតឲ្យខ្ញុំរៀបរាប់សង្ខេបអំពីប្រវត្តិនៃការកកើតគណៈបកប្រជាធិបតេយ្យមូលដ្ឋានហើយនឹងហេតុផលអីបានយើងបង្កើតគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកប្រជាធិបតេយ្យមូលដ្ឋានជាគណៈបកមួយដែលមានការផ្ដួចផ្ដើមគំនិតបង្កើតឡើងដោយក្រុមបញ្ញវន្តនិងថ្នាក់ដឹកនាំមូលដ្ឋានមួយចំនួន ให้ขนมกลมปัญญวรนุคือพิจารณากอดสลบเพื่อการในขนมบรรดาสังคมขมายใบขมายมีโดยเชียร์ลูกมันดัดการไรลูกมันดัดจองสร้างกุมารลูกเก่งเกเรลูกสามสันเดือนครูยิมตัวสามอินจีดามให้ให้ไอ้บรรจงจำใบประกาศคณะพระพิจิตรไตรมูลฐานแต่ซาตาเยิงสุเกตขึ้นท่ากราวยสติสัญญากรมปาริปฏิขมายยังบานสำหรับจัดเชื่อเรื่องยอระบอบปฏิบัติไตรสไรผูปะขนมกากอสร้างสังคมปฏิบัติไต ប៉ុន្តែគួរឲ្យសោកស្ដាយលោកមិនអត់ពេលនេះយើងអត់ទាន់មានគណៈបកណាមួយដែលមានលក្ខណៈប្រជាធិបតេយ្យទេក្នុងពិតប្រកបទេបើថាដើម្បីកសាងសង្គមប្រជាធិបតេយ្យវាទាមទារឲ្យមានគណៈបកមួយដែលមានលក្ខណៈប្រជាធិបតេយ្យទេក្នុងពិតប្រកបហើយដោយពុំមានវត្តមានគណៈបកដែលមានលក្ខណៈប្រជាធិបតេយ្យទេក្នុងពិតប្រកបក៏យើងសម្រេចចិត្តថាយើងត្រូវតែបង្កើតគណៈបកមួយដែលផ្ដល់គំរូល្អជាគណៈបកដែលមានប្រជាធិបតេយ្យទេក្នុងពិតប្រកប ដើម្បីធ្វើឲ្យរួមចំណែកកសាងសង្គមកម្ពុជាយើងឲ្យឈានទៅរកលទ្ធិប្រជាធិបតេយ្យមួយពិតប្រាកដហើយដូច្នេះហើយក៏មានការកកើតគណៈបកប្រជាធិបតេយ្យមូលដ្ឋាននេះឡើងបាទសម្រាប់ការបោះឆ្នោតឃុំសង្កាត់នាពេលខាងមុខនេះគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានដាក់បេក្ខជនចូលឈ្មោះចំនួន23ខុំសង្កាត់នៅក្នុង9ខេត្តលោកសាមអ៊ីនតើហេតុអ្វីបានជាគណៈបករបស់លោកដាក់បេក្ខជនត្រឹមតែ23ខុំសង្កាត់ដូច្នេះមិនព្រមដាក់ឲ
ជាតិមួយជាយុទ្ធសាស្ត្រយើងអត់ចង់បានលោកច្រើនទេប៉ុន្តែយើងចង់បានចំនួនតិចល្មមសមរម្យហើយយើងសម្រាញ់យកគុណភាព ពេលវេលាយើងមានមិនច្រើនយើងទៅមកបង្កើតនៅខែសីហាឆ្នាំ2018ចឹងយើងមានពេលវេលាតិចហើយធនធានយើងក៏មានកម្រិតហើយចឹងយើងក៏តែយកកំណត់ផែនការយុទ្ធសាស្ត្ររបស់យើងយើងធ្វើតិចបានហើយ26ឆៀងហើយក្នុងនោះយើងចង់កសាងឃុំគំរូបានន័យថាក្នុងចំណោម26ឃុំឈៀងនឹងយើងនឹងប្រឹងប្រែងធ្វើម៉េចជួយឲ្យអ្នកដឹកនាំមូលដ្ឋានល្អៗនោះក៏យកឈ្នះយ៉ាងតិច5ទៅ10ឃុំហើយយើងនឹងជួយ5ទៅ10ឃុំឲ្យក្លាយជាឃុំគំរូក្នុ
ក្នុងការធ្វើសមាជិកឃុំរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានទាំងសមាជិកគណៈបកនៅតាមឃុំសង្កាត់នឹងមាន 50នាក់មាន 80នាក់មាន 100នាក់អីទៅគាត់ជួបជុំគ្នាគាត់ធ្វើសេចក្តីសម្រេចចិត្តបោះឆ្នោតទៅតាមនារាគេគួរចូលបេក្ខជនលេខរៀងទី 1 លេខរៀងទី 2 លេខរៀងទី 3 អញ្ចឹងតាមរយៈនៃការអនុវត្តគោលការណ៍ប្រជាធិបតេយ្យផ្ទៃក្នុងបកនេះ យើងជឿរើសបានមនុស្សល្អៗដើម្បីក្លាយជាបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់បេក្ខជនមេឃុំចៅសង្កាត់ហើយ
ជាប្រវត្តិដំឡើងរំជាដើមក្នុងការធ្វើមកជាជួយលើកកម្ពស់ជីវភាពរស់នៅរបស់ពួកគាត់ចឹងជារួមខ្ញុំសង្កេតឃើញថាបច្ចុប្បន្នគណៈបកជាតិបតីមូលដ្ឋានពួកគាត់នឹងទទួលបានមេឃុំមេភូមិល្អមេឃុំល្អមេឃុំដែលមានបទពិសោធន៍ដឹកនាំការងារអភិវឌ្ឍន៍ហើយគាត់មានសិលធម៌ល្អហើយយើងនឹងសម្របសម្រួលឲ្យមានការបោះឆ្នោតមេភូមិនៅតាមភូមិនីមួយៗដែលជាប្រវត្តិឆ្លាញ់មើលឃើញនានាជាមនុស្សល្អគាត់អាចបោះឆ្នោតជ្រើសរើស
ក្លាយជាមេឃុំចៅសង្កាត់ហ្នឹងគាត់ដឹកនាំអភិវឌ្ឍភូមិឃុំគាត់របៀបម៉េចតាមគោលការណ៍របស់យើងល្អប្រាំនេះច្បាស់លាស់អញ្ចឹងយើងគិតថាលក្ខណៈពិសេសពីរនេះគឺបេក្ខជនជាមនុស្សល្អមានសមត្ថភាពហើយនឹងមានគោលនយោបាយច្បាស់លាស់ក្នុងការអភិវឌ្ឍឃុំសង្កាត់នេះយើងជឿជាក់ថាបងប្អូនប្រជាពលរដ្ឋនៅតាមឃុំសង្កាត់ទាំង 27 ខុំដែលចាត់ទុកថាជាលើកដំបូងរបស់គណៈបកលោកនោះបាទបាទអរគុណយើងបានកំណត់ទិសដៅយុទ្ធសាស្ត្រថាក្នុងរយៈពេលជំហានទី1ក្នុងរយៈពេលជំហានដំបូងនេះយើងមិនធ្វើច្រើនឃុំសង្កាត់ទេយើងធ្វើតែ 27 ឃុំសង្កាត់ហើយក្នុងហ្នឹងយើងបានកំណត់ទិសដៅយុទ្ធសាស្ត្រមួយថាយើងធ្វើម៉េចយកឈ្នះឲ្យបានយ៉ាងតិច 5 ឃុំទៅ 10 ឃុំហើយយើងនឹងមាន ប្រើពេលវេលារបស់គាត់ចោះជួយឃុំសង្កាត់នោះដើម្បីឲ្យមេឃុំចៅសង្កាត់ដែលដឹកនាំដោយគណៈបកជាតិតៃមូលដ្ឋានគាត់អាចកសាងឃុំគំរូឬដល់សេវារដ្ឋបាលសាធារណៈធ្វើសម្បត្តិកំណើតធ្វើបានគ្រូសាឯកដើមនោះគឺក្នុងរយៈពេលមួយខ្លីរហ័សទាន់ចិត្តហើយមិនយកកម្រៃថែមហើយគាត់អាចដឹកនាំការងារអភិវឌ្ឍដូចជាធ្វើផ្លូវដូចជាធ្វើបលាយទឹកដូចជាធ្វើអី កម្មវិធីនេះសហការឧបត្ថម្ភដោយកែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបែកបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់កែមប្រូប៊ីយោទិកជាផលិតផលពេទ្យនិងខំហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH ថាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិប៊ីចេងដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាព
ដែលទេសនកិច្ចជនកំពុងប្រជិរិតគ្នាចេញ ចំណែកនាយករងកសាលមែនឆេស្ទ័រអារីណាបានបញ្ជាក់ចំពោះការថាក្របបែកពិតជាបានផ្ទុះនៅផ្នែកខាងក្រៅរបស់រងកសាលពូលមិនមែននៅកន្លែងមនុស្សអង្គុយទស្សនាការប្រគំតន្ត្រីទេយ៉ាងណាក៏ដោយសិស្សផនរូបភាពវីដេអូបានបង្ហាញឲ្យឃើញនៅហ្វូមមនុស្សស្លន់ស្លោរត់ប្រសិទ្ធប្រសាយនៅក្នុងរងកសាលក៏ដូចជានៅខាងក្រៅអគាររងកសាល ទោះយ៉ាងណាបណ្ដោះអាសន្នចុងក្រោយឲ្យដឹងថាមានមនុស្សស្លាប់យ៉ាងតិចមួយ20នាក់និងរបួសធ្ងន់ស្រាលប្រមាណជា60នាក់ដែលភាគច្រើនជាក្រុមយុវវ័យដែលស្រឡាញ់ចូលចិត្តនិងគាំទ្រតារាចម្រៀងអាមេរិកកាំងវ័យក្មេងកញ្ញាអារីយ៉ាណាក្រង់ដេ
ក៏បញ្ជាក់ថាអ្នករងរបួសក៏មានឪពុកម្តាយឬបងប្អូនដែលបានទៅចាំទទួលកូនកូនឬសាច់ញាតិចេញពីមើលខនសឺតរបស់កញ្ញាអារិយាណាដែរចំណែករូបកញ្ញាអារិយាណាបានរួចខ្លួនទាំងមូលពីការវាយប្រហារនោះហើយសោះផាន់ จากคนเทราจ่ออันหนึ่งมองในเชิงกำปองแต่สายนี้ตาเกมียนปอดดมีลมอัดเอาไว้คลาสแต่ตรงแต่หนึ่งอำเภออัตคิดนี้ปีเซ็ตคือจนได้ดาวนุ่งแต่เหมือนเดิมสมพรนวัยไว้ตระบาลบัญชีจะเพลิกาดอยเมปุลิขนงกรงแมนเชสเตอร์ลูกยันฮอปคิงในปรึกทางอย่างเกียนนี้ลูกฮอปคิงบานปราบดังท่าเพรวกรรมอัตคิดนุบานทัวร์ล้างดอยบรอดตายมาเนี่ยกุดได้บานเตี้ยบอมประตูกรอบใบได้เปียจวบหนึ่งครวนเกี้ยหนึ่งท่ารูปเพรวกรรมจนนุกบาน สลับเพลียมเพลียมในนั้นกันไล่จิมวยในกรอบใบระบอกเกตได้ตามรูปเมเปิลิขนงกรงแมนเชสเตอร์ดอทไดล์กรมเนี่ยซื้อบังเกตบานประดามทั่วกลางเงี้ยจิมวยกรมปุริภายในประชังเพรวกรรมหนึ่งกรมปุริภายในซื้อการสมงานอันใบจองดังท่าแต่เซนาริโอเพรวกรรมอัติเคียนุบานเรียบจอมดอยเพรวกจุนอัติเคียแต่มันในไอ้หรือมวยของเรียนการช่วยความโตรคบเคิดปีกรมหรือจรณาเซง แต่ขณะนี้สะพอนในมันตอนเมียนจุนหรือจอลนานามวยเจงมกประกาศเจตนาได้ระบอกรุ่นในลอยเตหายเพรวกรรมอัติเคียในโรงกษาลแมนเชสเตอร์อารีนาเป็นนิบานการเมียนหลังปีขายกลอยปีเพรวกรรมในขนงตีกรงลงแดดบานพัดดักจิวัตมนุจำนวนพร่ำเนี่ยกันเนาะบารมเนี่ยบานบอรุดยนต์สำหรับลูฟงมนุนังจะสำหรับปุลิมันเนี่ยมุ่นตรายปุลิบังสำหรับวิ่ง ใต้บักกึตตังปีดอกปีชนำกันลองเตอร์สะพอนเพรวกรรมอัติเคียในแมนเชสเตอร์บ้านสำหรับมนุษย์จริงๆบรรทุกปีเพรวกรรมอัติเคียขนงตีกรงล่องกาลปีขายกระดาษชนำปีปอนดอกพรำและบ้านสำหรับมนุษย์ห้าสิบประมวยเนี่ยนึ่งรบบัวประมปีรอยเนี่ยสะพอน จ้ะประกาศอันตรายจิตรวมสามกีจุ่มในนังประเจริญอังเล่นังซาโจรวมรวมไล่จุ่มในนังกรมครูซาจุนรงครัวมันแผลมกจิบันตอบันตอบจุ่มในอลุกเซเรนยุรัตมนตรีอังเล่เทเรซาเมวิงเติบแต่บันทลายแต่กันประชิดจิตในมณีบันไตพองได้หากมาตามลุกเซเรนเทเรซาเมปุลิประหารเชียบันรอเคยอัตตาสัญญาณระบบเพรียจุนอัตเกียรติไฮเมนเตกุนเทราแต่มีนปอดมีนลมอัดเอาไว้เตะแต่ตรงแต่หนึ่งปอดมีนี้ สะพอนซาตะกันจนรวมเจ็ดบ่อลูกใส่ในยอดอมตรายองเกลเตเรซาเมดเติบบรรจบในมวยเมาหมุนนี้ตะบันทัวร์ล้างบรรตัวปีลูกใส่บานก็ประชุมกรมประชาสันในสกิบบรรตัวมวยในปรึกไงนี่ลูกใส่บานทลายบรรเจาะปีจำนวนลูกสลับหนึ่งจำนวนมนุษย์รองระบัวได้เพี้ยจานจิกรมยุบไว้นึ่งในคลาคำปงทัดขนงสถานอภิเษกสลับสตือรุกได้สารระบัวระบอกลวนกลายปีบานบริหารเพรวกรรมอันตะเกียธาเจียตรงเวดอกกุมซาหนึ่งชกุลี ลูกชายกับบานคู่บัญชาทาองค์เล็กกับปงประชมนาวีประหาเพรวกรรมดอยเมียนตราพรอนในเมียนอนาคตโซปีกรมจุลยมตุนตมาเคลียร์ในสัมพันธ์ลูกชายเจรจาไม่กับบานบังคับไปดังทาปุลิประหาจิบานโรคเคยหายนู้อัตตาสัญญาณระบอบจุนไตดอลแต่เนื้อมันตอนบานปรับชั่วในลายตีโดยไล่เนื้อมุ่นนี่ ปุลิตบานเป็นเจ้าปิกาควอดคลุ้นบรอมันเนี่ยเมียนอายุมาเพย์ใบชั้นได้ชั่วเปียปอนตัวหนึ่งกาวีประหาเรือรงกษาแมนเชสเตอร์อารีนาส้มจุ่มเรียบจูนทางกาวีประหาในแมนเชสเตอร์เป็นนิบานการเมียนหลังจอมเป็นแล้วกันนักปัญญาบายกับปงทัวยุติเนกาโฆษณาบอชนาดอมใบโจรุ่มกาบอชนาดเพียมมุ่นอันนัดเนี่ยไงที่ปรำใบมิถุนากำมุกแต่ปีนี้สปอนกรุ๊ปกันนักปัญญาบายถึงออกมาสำหรับอายุติเนกาโฆษณา ภาพยนตร์ดอสันนำไปโจรวมกรุ๊ปเยนคันดอลจุนรงครัวเงี้ยเติมมือประกำอันตรายเจ็บเป็นบดองคือกำปองบรรทออนแทะหมกเจี๊ยบบรรทอบรรทอปีบารังอาลมองรูซีหรือมวยก่ออัมเร็กจิมวยหนึ่งซาบริฮาหรือกาเวียประหาซาร่วมซามกี้จิมวยประเจริอองเลนังซาโจรุ่มรุมไหลตุกจิมวยกรมครัวซาจุนรงครัวสะพาน อากุนคุนเชราสำหรับบัตรอันตรากุมเนธเงินนี้ก็จุ่มในจุนทับปอดเมียนในยิงเติบแต่ตะตุบานเนอร์อัมบันเมงนี้องค์การรัฐอิสลามบันเชนมุกประกาศตะตุลข้อเตร์จุ่มปูเพรวกรรมในแมนเชสเตอร์อารีนานี้ ดับวุ่นชุบมารัง RFI ปีพบลูกทัดคลงใดระบบลูกเนี่ย บอสยกกา
មិនខុសរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមានវត្តមានគ្រប់ពេលគ្រប់ម៉ោងរដ្ឋបាលនិងមិនប្រព្រឹត្តអំពើពុករលួយនេះគឺជាសារៈសំខាន់របស់គណៈបកមួយនេះផ្ញើជូនអ្នកបោះឆ្នោតនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតរោគសម្លេងឆ្នោតរយៈពេល14ថ្ងៃនេះគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនឹងរៀបចំការដង្ហែក្បួនឃោសនាធំចំនួន4លើកមួយលើកនៅភ្នំពេញ3លើកទៀតនៅតាមខេត្តអ្វីដែលផ្លែជាងគេគឺគណៈ
សូមអញ្ជើញស្ដាប់បទយកការរបស់អឹមណាវិន គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានរៀបចំពិធីដង្ហែក្បួនឃោសនារោគសម្លេងឆ្នោតនៅក្នុងរាជធានីភ្នំពេញនៅថ្ងៃទី21ខែឧសភាដែលជាថ្ងៃទី2នៃយុទ្ធនាការឃោសនាបោះឆ្នោតដែលមានរយៈពេល14ថ្ងៃនោះសកម្មជនគណៈបកម្នាក់បានធ្វើដំណើរមកដល់ទីស្នាក់ការកណ្ដាលរបស់គណៈបកនៅជិត30000អង្គទាំងប្រព្រលឹមដើម្បីចូលរួមយុទ្ធនាការឃោសនាដែលមានមនុស្សប្រមាណជា2000នាក់ចូលរួមនោះ ខ្ញុំហែតតាមកសិកតែគេកំណត់មកទីមួយគាត់ហែសិកគេបានកំណត់ហែឲ្យយើងហែតតាមកកន្លែងដែលយើងមានឈរឈ្មោះហ្នឹងបងហ្នឹងហើយយើងទៅសម្រាប់តាមហ្នឹងសម្រាប់ខ្ញុំខ្ញុំជាយុវជនមួយដែរតែចោះខ្ញុំនិយាយពីអារម្មណ៍ពិតរបស់ខ្ញុំទីមួយគឺខ្ញុំចង់ឃើញថាប្រទេសខ្ញុំហ្នឹងងារអំណាចនៅក្នុងដៃវិញខ្ញុំចង់បានអញ្ចឹង ប្រជាពលរដ្ឋម្នាក់ទៀតដែលបានមកបង្ហាញក្បួនឃោសនារបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែរគាត់បាននិយាយថាគាត់បានពេញចិត្តគណៈបកនេះលើយន្តការ8ចំណុចយន្តការ8ចំណុចរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមានទី1គឺការកំណត់អាណត្តិនាយករដ្ឋមន្ត្រីគឺត្រឹមពីអាណត្តិប៉ុណ្ណោះទី2គឺការដែលមិនអនុញ្ញាតឲ្យនាយករដ្ឋមន្ត្រីបង្កើតក្រុមអង្គរៈដោយខ្លួនឯងជាដើមវាមានយន្តការ8ចំណុចដែលយើងស្
มันทำไมมันจ้าบานบังการเชียงดอกชนะมะเขยหนึ่งทลอบานโจรุ่มประกวดประเจยในขนมกาบอชนาวเชียดหนึ่งบอชนาวคุ้มสังการในการบัญชีคณะปะสมปอนดังใบประจิตตะปไตเมียนิมัตสัญญารูปจวงในขนมยุติการโฆษณากาบิทนายปีมาเผยมวยอุสิพีนุมันมีบทเมียนระบบลุกคำวิสนาประเทียนคณะปะนิเตประมกหลักนอมคณะปะนิเตอร์บานเกิดดังทากำปงฟื้นตุสนาเกจในประเทศแคนาดา ลูกหุ่นตัจจะอักเกะเลขาธิการร่วมคณะปะสมปองดังใบประจิตถวายบานอดังคาในขนมยุติการโฆษณาบอชนาวดับบุญทั้งไงได้พระดาวอุปถัมภ์ทั้งไงตีมาเผยอุสเพียดอกทั้งไงตีปีมิถุนานุคณะปะระบลุกหนึ่งฟื้นยุติการทมทมจุ่มนวลใบเยอะในจิการจำพอเรื่องนี้ให้การโฆษณาจะร่วมบอชยมน้องคือยัง รบเฟินนังไงมาเพย์ผมไว้ใครอุสเพียนังคือยังหนึ่งเฟินเลยใครกระด้าและหนึ่งชลองกัดปริจิณิคละใครหนึ่งไงตีมาเพย์ผมไว้เมื่อเจ็ดคือยังเฟินเลยซิมเรียบเฟินเลยตีรุมขัดซิมเรียบแต่มน้องมีเนี่ยโจรมเลยซิมเรียบประมาณเจียมมาเมินเนี่ยคณะปะสมปองนำใบปริจิตตะปไตมันเมียนกูกาเชิญดำใบปราบตะดอมจัดชนะอุดในขนมยุติเนกาโฆษณาบอชนะอุดกรมประชาคุ้มสังกัดอีเตมันเมียนกูกาเชิญมนตรีคณะปะอ่างคาโดยซาแต่คณะปะยุลเคยทาประตูใบจิตรุ่นบานจวบที
ដោយសារតែកម្ពុជានាពេលបច្ចុប្បន្ននេះគឺអំណាចមានលក្ខណៈប្រមុខផ្ដុំអ្វីដែលគណៈបកបានសន្យានៅពេលនេះគឺត្រឹមថាមេឃុំរបស់គណៈបកសម្ព័ន្ធអំបីប្រជាធិបតេយ្យត្រូវមានវត្តមាននៅក្នុងសាលាឃុំសង្កាត់ ក្រុមពេម៉ោងធ្វើការមេឃុំចៅសង្កាត់របស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមិនអាចប្រព្រឹត្តអំពើពុករលួយនោះឡើយចាក់ស្ដែងតាមធម្មតាការងារបស់យើងគឺយើងទីយើងបញ្ចូលទៅកម្មជាប្រវត្តិកតងនឹងគោលបីធំធំដែលពួកយើងបានកំណត់ទីមួយគឺពធទីពីរជាធិបតេយ្យទី៣នឹងការអប់រំសិលធម៌សង្គមប៉ុន្តែពេលឃោសនានេះយើងរយើងធ្វើអានឹងអបានទេដោយសារតែវា ក្រន្តតែការក្លៃៗមិនជាការបញ្យល់ទេប៉ុន្តែគឺជារូបភាពបង្ហាញពីសកម្មភាពគណៈបកប្រយោជន៍ក្នុងពេលបោះឆ្នោតនឹងបង្ហាញពីទំហំនៃការចូលរួមរបស់
คณะปะสมปอนดำใบประชิดทับตายของคณะปะสมปอนดำใบประชิดทับตายคือจีคณะปะสถัดในขนมเล็กเรียงตีบุญได้บานดักไปกับเพียบโชว์ชมุนในตามคุ้มสังกัดเจริญเจริญบรรทออปีคณะปะประชิดจนการปุจิบรรทออปีคณะปะสังครูจิตหนึ่งคณะปะฟุ้นสิมเปกเมกคือคณะปะสมปอนดำใบประชิดทับตายนี่สมปอนดำใบประชิดทับตายบานดักไปกับเพียบโชว์ชมุนจำนวน ลูกไม้เรื่องอายุสามสิบปีฉน้ำไปกับจนโชชมุในกรงสังกัดจอมใจปีขนมรีทีพรุ่งปิ้งลูกบานเยชาลูกนึงขัดข้อมทัวร์จิมีคุมล้อตามกูการบอกคณะปะประสันติลูกชอบสนาวนูโดยสมุปปะอุบานใหญ่จังอาอภิวัตนครนักการนั้งยูเมียนตะปีจำนวนนั้งแต่สมุปปะเลยปีวันใหญ่นั้งมารัตมาบอกคงการคือเมียนมุกเมฆุมการสกัดเลยปีนับตั้งมารัตมานั้ง นังมวยเตี้ยนคือมันปงหลวนยงใหญ่ต้าทาอะไรพี่คือเจียมนุ่งตีมวยแต่เมื่อยงนั้งกายแปรกัญญาปรารถนาจีสมาชิกสกามันเนี่ยเราบอกคณะปะกัญญาบานนิยายทากาคุสนาหรืออยากเปลี่ยนบุญไงนี้คณะปะสมปอนดำใบปริจิตปไตยมันสังคมทาอาจโอเตี้ยเนี่ยกอมเตลบานเจ้าหนุ่มตีหอยจิโกกะคณะปะนี้คือสกามาเพียบมันแมนดำใบสัญลักษณ์เจ้าหนุ่มตีสมปอนดำใบปริจิตปไตยคือนโยบายดำใบปุ่นยุลออยปวดยุลปีอำนาจเราบอกคลุน ให้น้องและทานตีมวยกับบ้านน้องกายโยนแหละเนี่ยโยนเถิดดังแค่คนไอ้นึงรอให้หนึ่งภาษาสับยลเนี่ยไอ้สับยลบ้านนุตรายืนนึงมันหลงเอียงมันประกันภาษาเยิ้งชอบชวนจมวยนั่งเพียบตอบได้จมวยอะไรสับยลบ้านในบ่เอาไว้ในจิกาจับอารมณ์หนึ่งปีโฆษณาโรคสำเร็จชนาวนี้อายุหนึ่งมุได้เมียนอสโซอลิพีได้จีอสโซกัดระบบคณะปะ มันบานใจเด็กกัดไคลเด็กเนี่ยกอมเทรลด้วยคณะปะเซนุตีอายุหนึ่งมุสละสัญญาเราบอกคณะปะสมปอนดับใบประจิตตะไคร้กือลุ่มเต็มอ่ะอายุยังลุ่มมวยปอดลากละให้มุมาเมินมุปีนเรียกละสำหรับต่างอ่ะตื้อที่เคยกลุ่มได้อัตตาตรงนี้เจดสาตรงนี้เวียตุ้ยตุ้ยไปที่เคยจะยังลุ่มปะอะไรพี่จะปะยังต่างอ่ะคนนี้ยังโชว์รูมเธอต่างอ่ะคนนี้ยังได้ช่วยช่วยช่วยเลยเธอต่างอ่ะคนนี้จังคณะปะสมปอนดับเมนเลยเย่เลยใช้กดจอมโตรจมวยนั่งจอนแอมฮาจ
ែកមួយក្នុងការចូលរួមដែរជាកតបកិច្ចអ្នកគាំទ្រចូលរួមដង្ហែក្បួនឃោសនារបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យភាគច្រើនគឺជាយុវជនយុវជនដែលជិះម៉ូតូពួកគេបានដោតទង់បកនៅដៃម្ខាងម៉ូតូរបស់គេដៃម្ខាងទៀតគេដោតទង់ជាតិនៅពេលហើយក្បួនយុវជនគាំទ្រគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខ្លះបានត្រដាងបដាបដាខ្លះដែលបានសរសេរអសថាបញ្ហានៅស្រុកខ្មែរគឺអំណាចប្រមូលផ្ដុំបាទទោះបីជាគ្មានវត្តមានរបស់លោកខឹមវាសនាប្រមុខដឹកនាំគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចូលរួមយុទ្ធនាការឃោសនារកសម្លេងឆ្នោតក្តីក៏ប៉ុន្តែនៅក្បួនហែរបស់គណៈបកគេបានលើតែសម្លេងរបស់លោកជួបរាងអន្តរជាតិ RFI 24ម៉ោងក្នុងមួយថ្ងៃផ្សាយជាភាសាខ្មែរពីម៉ោង7ព្រឹកដល់ម៉ោង8យប់និងផ្សាយជាភាសាបារាំងពីម៉ោង8យប់ដល់ម៉ោង7ព្រឹកនៅនៃស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល2ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកចាប់ពីម៉ោង8យប់នេះតទៅលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយជាភាសាបារាំងកម្មវិធីព័ត៌មានពេញ1ម៉ោងរបស់យើងនឹងវិលមកជួបអស់លោកអ្នកជាថ្មីម្ដងទៀតចាប់ពីម៉ោង7ព្រឹកស្អែកសូមអរគុណវិសាលដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះយើងខ្ញុំប៉ុនសុភ័ណ្ឌនិងសហការីវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា